ស្អាតណាស់កែវស្រីនាងត្រូវបានអ្នកគាំទ្រថាតំរងមុខក្មេងប្លែកខ្លាំងចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីណានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំអាយុក្រွန်តៃជាទ្រលែកប៉ុណ្ណោះបាននិយាយពីសម្រាប់របស់តារាសម្ដែងកែវស្រីនាងនៅតែស្រស់ស្អាតជាខ្លាំងជាពិសេសចុងក្រោយនេះនាងត្រូវបានអ្នកគាំទ្រសរសើរថាមានតំរងមុខក្មេងប្លែកដែលមានការសង្ស័យថាទៅតែកាយបន្ថែមចំនួនខ្លះខ្លះនៃតំរងមុខ បិទសម្រោះនៅតែស្អាតក៏ពិតមែនតែពេលនេះជាស្រីនាងមិនសូវបង្រាញ់មុខនៅក្នុងការងារសិល្បៈដូចមុនឡើយដែលធ្វើឲ្យអ្នកកំត្រូលជាចរានខកចិត្តព្រោះនាងមិនត្រឹមតែមានសម្រោះស្រស់ស្អាតប៉ុណ្ណោះទេសមត្ថភាពនៅក្នុងការសម្ដែងក៏ល្អថែមទៀតផងអ្វីដែលគួរឲកត់សម្គាល់ជាចោលដល់វ័យ40ឆ្នាំនឹងវៀងកូនស្រីក្រមុំទន្ទឹមខ្លួនក៏ពិតមែនតែជាស្រីនាងនៅតែមានសម្រោះគ្មេងស្អាតមិនស្រកស្រុតនោះទេ ជើងក្រោយនេះតម្រងមុខរបស់នាងកាន់តៃក្មេងនៅប្លែកខុសពីមុនដែលមានការលើកឡើងថាតារាសម្ដែងរូបនេះទើបតែកែសម្ផស្សកៅសេនាងដែលស្ថិតក្នុងចំណោមតារាស្រីដែលមានសម្ណាងប្រុសនាងមានស្វាមីជាអ្នកមានទ្រព្យសម្បត្តិហើយការចូលសម្ដែងកណ្ដងមុខរាន់តៃជាការកំសាន្តបំណងពេលនេះកៅសេនាងក៏ជាម្ចាស់ហាងសាលอนម្នាក់ដែរ កាត់មកដល់ពេលនេះកែសេនាងរៀបការជិត20ឆ្នាំហើយនាងក៏ទទួលបានចំណងដៃកូនស្រីដ៏ស្រស់ស្អាតតែម្នាក់កូនដែលសាប់ថ្ងៃមានអាយុ18ឆ្នាំហើយកែសេនាងធ្លាប់ប្រាប់ថានាងមិនអាចយកកូនបន្តទៀតដោយសារតែបញ្ហាសុខភាពចា៎នេះគឺជារឿងមួយដែលគូឲ្យកោតសរសើរមែនតើចំពោះកែសេនាងដែលមានចាកូនស្រីពេញក្រមុំទៅហើយប៉ុន្តែបើនិយាយពីសម្រស់អ្នកម្ដាយវិញគឺឃើញថា នៅតែស្រស្អាតនឹងគ្មេងជាងវ័យដដ៉ៃហើយអាយុក្រាន់តែជួចាក់ជាទូរលេខតែប៉ុណ្ណោះហើយបើយើងក្រឡេកទៅមើលជីវិតគ្រួសាររបស់អ្នកនាងវិញឃើញថាពពពេញទៅដោយសេចក្តីសុខនិងសភមង្គលហើយអ្នកនាងបានៀបការជាមួយនឹងបុរសដែលមានទ្រព្យហើយក៏ជាជាចិត្តបរទេសផងដែរ តទៀតតឹងប៉មីនីក៏បានបញ្ចប់អរគុណព្រិមិតដែលតាមតៃនយគ្រប់គ្រងនៅលើ FB The Linew របស់នាងខ្ញុំបើសិនបើលោកអ្នកចង់បន្តទទួលបានប៉មីនថ្មីថ្មីក្តៅក្តៅផ្លេចផ្លែកហើយតวนហេតុការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉មីនថ្មីថ្មីបន្តតាមទៀតមានពីពេចសម្ដីត្រង់ຫນ້າមិនសំរុំនោះក៏សំខាន់ដែរពីទឹកទទួលជំនុំផងដែរចា៎សូមអរគុណក៏សូមជម្រាបលា